luôn pran robot manu yung, kang chuin, nung kang sadam, mân smai kinete, min makang clang chim makang, makang tum nong chim makang. Sarai ring, tang pillar chokram. Pnet, trachi, dai, jung, sadam nung chuin, min kum lang, nung pip prasop manu kinete. Jung min dai, ruka chung, makang na pukai, nung clang chim makang tit, chum nai a pnet, nung trachi akadu kinir, min makang, merl mut, merl srul, nung lu chim makang tit. ជាងនេះទៅទៀតបើយើងប្រឹងនៅខាងណាខ្លាំងខាងនោះនឹងកាន់តែរឹងមាំនិងកាន់តែពូកែក៏ប៉ុន្តែគេត្រូវរងចាំយូរទម្រាំដឹងថាផ្នែកខាងណានៃសរីរាង្គកាយរបស់យើងខ្លាំងជាងខាងណាតាំងពីកើតមកភ្លាមរហូតដល់អាយុ6ទៅ7ខែទីរស់អាចប្រើដៃជើងឆ្វេងឬស្ដាំចាប់យកវត្ថុអ្វីមួយដោយគ្មានឆ្កឹងឡើយនៅក្នុងវ័យលូតលាស់នេះក្មេងបដូផ្លាស់ច្រើនណាស់ តាមធម្មតាគេអាចកំណត់បានថាសរីរាង្គកាយខាងណាខ្លាំងជាងខាងណាឬក៏ដឹងជាប្រកបថាក្មេងម្នាក់នេះឬក៏កូនម្នាក់នោះប្រើដៃស្ដាំឬក៏ប្រើដៃឆ្វេងជាចម្បងគឺនៅពេលណាដែលក្មេងមានអាយុ6ទៅ7ឆ្នាំជម្រើសប្រើដៃស្ដាំឬក៏ដៃឆ្វេងអាចចាប់ដើមបញ្ជាក់នៅពេលក្មេងចាប់មានសមត្ថភាពភាសាពេញលេងពោលគឺចាប់ពីអាយុ4ទៅ5ឆ្នាំការសម្រេចប្រើដៃខាងណា គឺអាស្រ័យទៅលើការលូតលាស់របស់ខួរក្បាលឬអាចនិយាយបញ្ច្រាស់មកវិញថានៅពេលណាគេឃើញក្មេងសម្រេចប្រើដៃខាងណាហើយនោះគេនឹងអាចយល់អំពីដំណើរការនៃការរៀបចំវិវត្តរបស់ខួរក្បាលខួរក្បាលមនុស្សមាន២ផ្នែកមួយចំហៀងនៅខាងស្ដាំមួយចំហៀងនៅខាងឆ្វេងខួរក្បាលគឺជាម៉ាស៊ីនបញ្ជាសរីរាង្គខួរក្បាលខាងស្ដាំបញ្ជាសរីរាង្គកាយខាងឆ្វេងឯខួរខាងឆ្វេងបញ្ជាសរីរាង្គកាយខាងស្ដាំខួរក្បាលទាំងពីរចំហៀងនេះ មានមកខាងមានព្រៀបជាងមកខាងបើគូក្បាលខាងណាមានព្រៀបជាងគឺសរីរាង្គនៅផ្នែកមកខាងទៀតជាអ្នកមានសកម្មភាពខ្លាំងឧទាហរណ៍អ្នកប្រើដៃឆ្វេងមកពីគូក្បាលខាងស្ដាំរបស់គាត់មានព្រៀបជាងគូក្បាលខាងឆ្វេងឯអ្នកប្រើដៃស្ដាំគឺមកពីគូក្បាលផ្នែកខាងឆ្វេងមានព្រៀបជាងគូក្បាលចែកចេញជាពីរផ្នែកដឹកនាំបញ្ជាសរីរាង្គកាយមិនដូចគ្នានិងបញ្ជាខ្វែងខាងគ្នាយ៉ាងដូចនេះ គឺដើម្បីកុំឲ្យមានការប្រគួតប្រជែងគ្នាជាទូទៅខួរក្បាលខាងឆ្វេងជាអ្នកត្រួតត្រាបញ្ជាផ្នែកភាសាហើយគឺខួរក្បាលផ្នែកខាងឆ្វេងដដែលនេះជាអ្នកគ្រប់គ្រងចលនាហើយដូច្នេះហើយបានជាមនុស្សភាគច្រើននៅលើភពផែនដីភាគច្រើនជាអ្នកប្រើដៃស្ដាំដល់ទៅ 90% នឹងមានតែប្រមាណ10%ប៉ុណ្ណោះជាអ្នកប្រើដៃឆ្វេងក៏ប៉ុន្តែ ตัวเลขนี้มันជាប្រកាសប៉ុន្មានឡើយពីព្រោះគេគិតរាប់តែអ្នកដែលប្រើដៃឆ្វេងសុទ្ធឬក៏ស្ដាំសុទ្ធតែប៉ុណ្ណោះអ្នកដែលប្រើឆ្វេងសុទ្ធមិនមែនគ្រាន់តែធ្វើការកាន់វត្ថុឬក៏សរសេរដោយដៃឆ្វេងដែលគេអាចសម្គាល់ឃើញបានដោយងាយនោះទេតែគ្រប់សរីរាង្គផ្សេងទៀតពីលើដល់ក្រោមរាប់តាំងពីភ្នែកត្រចៀកជើងផ្នែកខាងឆ្វេងសុទ្ធតែខ្លាំងនិងទំនងជាងខាងស្ដាំទាំងអស់ ចំណែកឯអ្នកប្រើស្ដាំសុទ្ធគឺសំដៅទៅលើអ្នកដែលប្រើដៃស្ដាំនិងជើងត្រចៀកភ្នែកខាងស្ដាំក៏ខ្លាំងប្រងគ្នាទាំងអស់នេះគឺជាករណីប្រើស្ដាំសុទ្ធឬក៏ឆ្វេងសុទ្ធនៅមានករណីអ្នកប្រើឆ្វេងមិនសុទ្ធឬក៏ស្ដាំមិនសុទ្ធច្រើនប្រភេទទៀតឆ្វេងមិនសុទ្ធគឺសរសេរប្រើធ្វើការដៃឆ្វេងមែនក៏ប៉ុន្តែភ្នែកស្ដាំឬក៏ជើងស្ដាំឬក៏ត្រចៀកស្ដាំខ្លាំងរឹងមាំជាងឬក៏បញ្ច្រាស់មកវិញ អ្នកប្រើដៃស្ដាំតែពូកែភ្នែកឆ្វេងឬក៏ត្រចៀកឆ្វេងពោលគឺអាចជាបង្គំដែលមានគ្រប់ទម្រង់គ្រប់បែបទាំងអស់ហើយករណីចុងក្រោយមួយទៀតគឺអ្នកដែលប្រើឆ្វេងក៏បានស្ដាំក៏បានមនុស្សក្នុងចម្ពោះនេះមានប្រមាណពី2ទៅ3%នៃប្រជាជនសរុបទាំងនេះគឺដោយមិនរាប់អំពីប្រជាជនដែលប្រើដៃស្ដាំដោយបង្ខំតែកំណត់ជាអ្នកប្រើដៃឆ្វេងផងហេតុអ្វីបានជាមានអ្នកប្រើឆ្វេងនិងអ្នកប្រើស្ដាំ Alors, beaucoup d'hypothèses génétiques, le fait d'avoir deux parents. ការសិក្សាជាច្រើនបានបង្ហាញថាប្រសិនបើឪពុកម្ដាយជាអ្នកប្រើឆ្វេងទាំងពីរនោះលទ្ធភាពមានកូនប្រើឆ្វេងដែរនៅក្នុងកម្រិតខ្ពស់ដល់ទៅ 46% លទ្ធភាពមានកូនប្រើឆ្វេងនឹងធ្លាក់មកចុះត្រឹម 17% បើម្ដាយឬឪពុកតែម្នាក់ប្រើឆ្វេង
តែបើទាំងឪពុកទាំងម្ដាយមិនមែនជាអ្នកប្រើឆ្វេងសោះលទ្ធភាពមានកូនកើតមកជាអ្នកប្រើឆ្វេងមានត្រឹមតែ 2% ប៉ុណ្ណោះទេការប្រើឆ្វេងអាចឆ្លងចំនួនគ្រួសារប្រើឆ្វេងមិនប្រកាសថាមានកូនជាអ្នកប្រើឆ្វេងនោះទេតែអាចទៅជាចៅឬក៏ចៅទួតសមត្ថកម្មមួយទៀតគឺតាក់ទងទៅនឹងចំហរបស់ទីរក់កាលពីនៅក្នុងផ្ទៃម្ដាយហើយចុងក្រោយគឺបរិយាកាសនៅជុំវិញខ្លួនចុះតើជាការពិតដែរឬទេដែលអ្នកប្រើដៃឆ្វេងមានប្រាជ្ញានិងពូកែជាងអ្នកដែលប្រើដៃស្ដាំនោះចា Il y a eu des tas d'études sur les gauchers, des études qui ont dit qu'ils étaient plus intelligents, d'autres qui ont dit qu'ils étaient aussi intelligents. ជំវិញចំណោទនេះខ្លះថាពូកែជាងបន្ទាប់មកខ្លះថាអន់ជាងនិងខ្លះថាដូចគ្នាដោយពិតទៅសម្រាប់ពេលបច្ចុប្បន្ននេះគេសម្គាល់ឃើញថាអ្នកប្រើឆ្វេងមានលទ្ធភាពឆ្លាតវៃជាងនៅក្នុងវិស័យ2ដែលគ្មានមុខវិជ្ជាបង្រៀននៅក្នុងសាលាតែសំខាន់ដែរនៅក្នុងជីវិតទី1គឺបញ្ញាផ្នែកសិល្បៈកាយវិការធ្វើដោយដៃរួមធ្វើកាយវិការលេងល្បែងកីឡាដោយប្រើដៃលេងល្បែងត្រេះជាដើមនិងបញ្ញាផ្នែកតាក់ទងទៅនឹងទីកន្លែងនិងចម្ងាយពូកែខាងមើលរូបខាងធរណីមាត្រប្លង់និងក្រាហ្វិកជាដើមដោយសារតែខួរក្បាលខាងស្ដាំមានតួនាទីចាត់ចែងបែបសិល្បៈនិងចលនានិងជាអ្នកបញ្ជាដៃឆ្វេងគេសង្កេតឃើញថាអ្នកប្រើដៃឆ្វេងច្រើនពូកែខ្លាំងនៅក្នុងវិស័យកីឡាតទល់គ្នាដូចជាប្រដាល់វាយសីវាយពេញប៉ុងចាក់ដាវជាដើមអ្នកប្រើដៃឆ្វេងច្រើនតែមានប្រតិកម្មប្រហាក់ភ្នែកវៃរវាសល្បឿនខុសគ្នាតែមួយចម្រៀកវិនាទីទេប៉ុន្តែគ្រប់គ្រាន់នឹងនាំឲ្យអ្នកប្រើឆ្វេងឲ្យពូកែជាងអ្នកប្រើស្ដាំដោយដោយ droit qui ferait que il serait du coup plus rapide d'un millième de seconde តាំងពីសម័យកាលដ៏យូរលង់មកក្នុងប្រវត្តិវប្បធម៌គ្រឹះដៃឆ្វេងត្រូវបានគេចាត់ទុកថាជាដៃអាក្រក់ជាដៃបិសាចមានប្រយោជន៍តែសម្រាប់ពេលទៅបង្គន់ចំណែកដៃស្ដាំវិញជាដៃល្អដៃសម្រាប់ធ្វើការងារថ្លៃថ្នូរដូចជាសរសេរនិងកាន់អាហារបរិភោគដូច្នេះជនដែលប្រើដៃឆ្វេងជាសំខាន់ត្រូវរស់ប្រឈមនឹងភាពតូចចិត្តយ៉ាងខ្លាំងនិងត្រូវរងការបង្ខិតបង្ខំឬក៏បង្ខំចិត្តខ្លួនឯងឲ្យប្រើដៃស្ដាំគេត្រូវរងចាំដល់ពាក់កណ្ដាលសតវត្សទី20ទើបឃើញមានការអនុញ្ញាតឲ្យប្រើដៃឆ្វេងនិងមានការទទួលស្គាល់ពីសង្គមត្រឹមត្រូវវិទ្យាសាស្ត្រក៏បានចាប់ផ្ដើមយល់កាន់តែច្បាស់អំពីបាតុភូតនៃការប្រើដៃស្ដាំនិងដៃឆ្វេងនេះ